មនុស្សបួនប្រភេទរស់នៅកាន់តែមានសុភមង្គលពោចៃច្រើនជាងការដែលរស់នៅមានអាយុវែងទៅទៀតការដែលរស់នៅមានសុខភាពល្អអាយុវែងគឺជាពោចៃមួយហើយតែយ៉ាងណាក៏ដោយសម្រាប់មនុស្សបួនប្រភេទនេះជីវិតរឹតតែមានសុភមង្គលកាន់តែច្រើនមួយមនុស្សដែលរស់នៅដោយសប្បុរសគ្រោះមហន្តរាយឬសុភមង្គលមិនមែនជាអ្វីដែលកំណត់ទុកក្នុងជីវិតនោះទេប៉ុន្តែការឡើងដោយមនុស្សអ្នកមិនអាចបន្តឋានសួគ៌អ្នកក៏មិនអាចបន្តនៅណាម្នាក់ដែរតាំងពីបុរាណកាលរហូតមកដល់បច្ចុប្បន្នមានរឿងរ៉ាវរបស់មនុស្សប៉ັດនិងប្រតិកម្មពិតជាច្រើនដែលបញ្ជាក់អំពីរឿងនេះពោចៃពិតជាមិនដែលកុហកអ្នកដតីហើយក៏មិនកុហកនៅកន្លែងណាមួយដែរប៉ុន្តែនៅក្នុងការដាប់ដោះប្រចាំថ្ងៃរបស់មនុស្សម្នាក់ម្នាក់មនុស្សម្នាក់ម្នាក់គ្រាន់តែត្រូវរក្សាការគិតល្អនិងធ្វើអំពើល្អឲ្យបានគ្រប់គ្រាន់ដើម្បីជៀសផុតពីគ្រោះថ្នាក់និងទទួលបានសេចក្តីសុខពេញលេញ2មនុស្សដែលឧស្សាហ៍ព្យាយាមនៅក្នុងជីវិតរបស់មនុស្សគ្រប់រូបចិត្តនិងគំនិតតែងតែត្រូវការសារជាថ្មីតម្រង់ឈ្មោះទៅរករឿងវិជ្ជមានស័ក្តិសមនឹងសម័យកាលកុំងប់ងល់ទៅនឹងភាពស្រណុកសុខស្រួលកុំពេញចិត្តនឹងសមត្ថភាពរបស់អ្នកតែងត្រូវអភិវឌ្ឍខ្លួនដោយគ្មានដែនកំណត់អ្វីក៏ដោយក្នុងជីវិតនេះទាមទារការប្រឹងប្រែងនិងការព្យាយាមវាជាការងាររបស់អ្នកនៅក្នុងការរស់ពឹងលើខ្លួនឯងកុំរងចាំអ្នកដទៃព្រោះវាគ្មានន័យអ្វីឡើយគ្មានអ្នកណាអាចជួយយើងបានក្រៅតែពីខ្លួនយើងទេមានតែតាមរយៈការបណ្ដោះខ្លួនឯងជានិច្ចនោះឱកាសនឹងមកដល់ដោយធម្មជាតិ3ធ្វើតាមធម្មជាតិព្រះតែងតែជួយមើលអ្នកដើរតាមមាគ៌ានៃឋានសួគ៌ហើយច្បាប់នៃផ្លូវទៅឋានសួគ៌ក៏សាមញ្ញណាស់ពួកគេគឺជាច្បាប់ធម្មជាតិឲ្យតែយើងចេះដាស់តឿនខ្លួនឯងជាប់ជានិច្ចកុំធ្វើអ្វីដែលងងឹតងងល់នឹងច្បាប់ធម្មជាតិនោះគឺជារឿងដែលត្រឹមត្រូវហើយ4មនុស្សដែលដឹងពីរបៀបបត់បែនពិភពលោកតែងតែផ្លាស់ប្ដូររឿងតែមួយគត់ដែលមិនផ្លាស់ប្ដូរគឺការផ្លាស់ប្ដូរវាគឺដោយសារតែការផ្លាស់ប្ដូរមេឃនិងដីដែលរដូវកាល4នៃនីតិខែរដូវរដូវក្តៅរដូវស្លឹកឈើជ្រុះនិងរដូវរងាត្រូវបានបង្កើតឡើងម្យ៉ាងទៀតដោយសារតែសម័យថ្មីនៃការផ្លាស់ប្ដូរអរិយធម៌ដ៏អស្ចារ្យត្រូវបានបង្កើតឡើងតាមសម័យកាលនីមួយៗបើមានចំនួនក្នុងជីវិតមនុស្សនឹងមានចំនួនបើមានចំនួននឹងការផ្លាស់ប្ដូរបើការផ្លាស់ប្ដូរនោះនឹងមានការអភិវឌ្ឍបើមានការអភិវឌ្ឍនោះនឹងឆ្ពោះទៅរកអនាគតដ៏ល្អ